ចាជំរាបសួរបងប្អូនទាំងថ្ងៃនេះចេញទៅខែច្រើនវងមែនតើចាប្រភេទទ្វារពីរបើកក្រុងអត់10ចាអញ្ចឹងសម្រាប់បងបងមេជាងផ្សេងផ្សេងបងអាចមកមើលមកឲ្យធ្វើការកក់ទុកបានបានអីវ៉ាន់ណាអញ្ចឹងអត់បានទេដោយសារតែអីវ៉ាន់វានេះវាចេញច្រើនហើយណាមួយគេចូលឆ្នាំចិនចេះខាងរោងចក្រគេអត់ទទួលក្នុងការដែលធ្វើការទេអញ្ចឹងគេត្រូវតតែថ្ងៃ1ខែ4បានគេចាប់ផ្ដើមធ្វើការកំងទទួលការកំងអញ្ចឹងអីវ៉ាន់វារៀងស្បោយអញ្ចឹងតតែបងបងមេជាងចង់បានម៉ូតអី chat ក្នុងការកក់ទុកឲ្យហើយចាអញ្ចឹងសម្រាប់បងប្អូនដែលអឺចង់ដឹងព័ត៌មានលម្អិតអីបងប្អូនអាចតាក់ទង097 61 26 168បានណាចានេះគឺជាវីដេអូសម្រាប់ធ្វើឡើងរាល់សកម្មភាពតាក់ទងមួយនឹងការកក់របស់មេជើងមួយមួយក៏ដូចជាខាងនៃពោផ្សេងផ្សេងៗណាចាហើយនាងខ្ញុំក៏សូមអរគុណតាក់ទងមួយនឹងការបងប្អូនតែងតែចុច Subscribe Channel YouTube របស់នាងខ្ញុំចាកន្លងមកហើយក៏អរគុណសម្រាប់មេជាងដែលតែងតែជឿជាក់ទុកចិត្តមកលើខាងឃ្លាំងរបស់ដុំទ្វារសុវត្ថិភាពពួកខ្ញុំដែរចា អរគុណចឹងសម្រាប់មេជាងផ្សេងផ្សេងដែលគាត់ចង់ដឹងព័ត៌មានអីអាច chat មកឬមួយ call មក097 61 26 168បានណាចាអរគុណជូនពរបងហែងហេងចាអ្នកដឹកអីវ៉ាន់ទៅសាងឡានផ្សេងអ្នកអត់លើកនៅនេះផ្សងដោយសារតែខ្វះចាខ្វះកម្មករក្នុងការលើកចា ចាអរគុណច្រើនចាសម្រាប់ការតាមដាន Channel របស់ YouTube របស់នាងខ្ញុំណាចាជួយ Subscribe ដើម្បីទទួលបាននៅវីដេអូថ្មីៗបន្តទៀតចាអរគុណ។